ឈរចិត្តអូន អូអូអូ ទំការឲ្យ2ខែ អូទំការឲ្យ2ខែទេអូជពាក់ដូចមកអូនិយាយលេងអាចជាថ្លៃអូនផ្សំតនេះធម្មតាទេអូអត់ទេ អៀនស្អីបើមន់បងលើស្រូវឯហ្នឹងបើស៊ីស្រូវស៊ីអី ស្រូវហ្នឹង អត់ពិបាកអីកូនគេដូចកូនយើងឯង អត់ដូចទេខ្ញុំធានាថាមិនដូចទេអូយចុះកូនគេមិនដូចកូនយើងអូនមិនចឹង ឃើញអត់គេសាច់ជាងនៅតែមានណា អាហ្នឹងគាត់ហើយយើងចង់មានអីដែរ អូនកូនទីម៉ានចេះអូខ្ញុំច្រឡំខ្ញុំច្រឡំអូតែចឹងមែនអូន បាទតែចឹងលោកគ្រូ យូរតែស្រឡាញ់ អីកូនគេចេះ ហើយកូនមកកូនហ្នឹង អាខ្ញុំឲ្យហ៊ានមើលមកអូនអូនជើញអង្គុយអូនអូនប្រុសអង្គុយកៅអីនេះក៏បាន អត់ទេឈរចិត្តអូន អូអូគ្រូសា ចាទំការឲ្យ2ខែ អូទំការឲ្យ2ខែទេ ចា អូនិយាយចឹងពីរអ្នកហ្នឹងនេះស្គាល់គ្នាក៏ចាស់ទុំអ្នករៀបចំ ចាស់ទុំអ្នករៀបចំ អូខាងប្រុសបខំកូនប្រុសអឺអឺខាងប្រុសម៉ែឪខាងប្រុសអ្នកណែនាំខាងប្រុសហ៎ ចា អូអ្នកអំពេញគឺអ្នកខែពីអ្នកហ្នឹង ខ្ញុំអ្នកពេញម៉ែឪខ្ញុំអ្នកបោះដុំចាប់ហួយ អូចុះអូន ខ្ញុំមកអ្នកខេត្តបង អ្នកខែហើយម៉ែឪបខំឲ្យមកអឺម៉ែឪណែនាំមកឲ្យម៉ែអូននៅពេញហ្នឹង ចា អូអូអូជពាក់ដូចមកអូនិយាយលេងនេះឲ្យមកជួបលោកគ្រូមានបញ្ហាដែរនោះ ការឲ្យ2ខែវាប្រុងមានកូនហ្នឹង មិនបាននឹងថាប្រុងមានកូន ចុះបើវាមិនដែរប្រុងរាំងផងហ្នឹង ហើយរាំងទៅគ្នាមកមកណាត់គ្នាអូអត់តន់រាំងទេ ចា អូហើយអាចជាថ្លៃអូនផ្សំតនេះធម្មតាទេអូអត់ទេខ្លួនឯងពីរនាក់អ៊ីនគ្នាអញ្ចឹងដូចជំនាន់ម៉ែឪខ្ញុំនេះ3ខែប៉ុណ្ណឹងគាត់ចុះសំណេរអញ្ចឹង អៀនស្អីបើមន់បងលើស្រូវឯហ្នឹងបើស៊ីស្រូវស៊ីអី ស្រូវហ្នឹងបាទឥឡូវអូនចង់បានកូនហើយ ចា ចុះខាងបងប្រុស ខ្ញុំអត់បង ហើយបានអត់ ចង់រកស៊ីសិនហ្នឹង រកស៊ីស្អីទៀតបើម៉ែឲ្យខ្ញុំខ្វះអីទៀតមានពេជ្រចាក់ទីកអីនេះ អញ្ចឹងតាមជាក់ស្ដែងបងស្រីចង់បានកូនឥឡូវហើយ ចា អូនប្រុសអត់ទាន់ចង់បានឥឡូវទេអូនមិនចង់បានតែឥឡូវឬក៏មិនចង់បានរហូតអូអត់ទេគីឡូទៅនេះក៏ខ្លាចបងស្រីពិបាកពោះហើយអញ្ចឹងចង់ទិញកូនគេអញ្ចឹងណា អត់ពិបាកអីកូនគេដូចកូនយើងឯង អត់ដូចទេខ្ញុំធានាថាមិនដូចទេអូយចុះកូនគេមិនដូចកូនយើងអូនមិនអញ្ចឹងកូនយើងនេះណាសាច់ឈាមយើងពិតជាក់ស្ដែងណាកូនគេថាធម្មតានឹងក្តីគេដឹងថាមិនម៉ែឪគេមិនសាច់ឈាមគេគេមិនគិតយើងទេជួនកាលអញ្ចឹងអូនឯងនិយាយអញ្ចឹងត្រូវ ចា អានេះបងគេថាដោយសារលុយអត់ទេអូនឯងពីរនាក់និយាយមកគឺថាសត្វតលុយមកចំណូលគ្រូសាហ្នឹង លេងសើចច្រើនណាស់ប៉ែចូលរឿងខ្ញុំវិញ ឥឡូវអត់អីទេអូនឯងនេះណាចាំនេះចាំលោកគ្រូតេស្តបណ្ឌិតសុខភាពជូនហើយលោកគ្រូមានសេចក្តីណែនាំក៏ដូចជាវិធីសាស្ត្រជួយអូនណាពាក់ព័ន្ធជាមួយរបបអាហារក៏ដូចជាត្រូវតอมអីតอมអីអីចឹងហ្នឹងហើយហ្នឹងឥឡូវតោះចូលបណ្ឌិតសុខភាពអូនស្រីទៅណាតោះឃើញទេបាត់មុនចិត្តអស់80%បាត់ចឹងបានប្រាប់ថាព្យាយាមជូតថ្ងៃមុនជូតនៅនឹងដែរកន្លែងហ្នឹងមិនមុខចឹងទេឥឡូវជឿនៅហ្នឹងអាមុនឡើងគ្រូហ្នឹងត្រូវណាស់សាលីជូតមុខអែលសាហ្នឹងបងប្អូនខ្លះឮតែឈ្មោះទេសាលីអែលសាហ្នឹងប៉ុន្តែអត់ដឹងថាគុណភាពបកែមិនទេដោយសារសាលីហ្នឹងអត់មាន BA ល្បីល្បីលំដាប់ឬក៏ event concert អីទេប៉ុន្តែជូតសិនហើយព្យាយាមជូតកុំឲ្យជូត3 4ថ្ងៃ5ថ្ងៃចង់ឲ្យបាត់ដូចច្បេះអានោះតឲ្យសីមកជប់និយាយទៅនេះបចែស៊ូសុភាមិនថា skinny ឬក៏សាលីជូតមុខអែលសានិយាយមែនបកែរបស់គាត់មែនគេគ្រប់គ្រងដោយសារតែគុណភាពហ្នឹងគាត់ថាម្ចាស់ brand high so សម្ភារៈនិយមអីគ្មានទេដោយសារតែគុណភាពទេបានគេគ្រប់គ្រងនោះអូអូន ពេទ្យអើយបុកថ្នាំផ្ដាសាយពីរលេបមក ក្តៅទេ ក្តៅពេទ្យ បាទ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 ណយស្គូតក្រោយ ហេកូនឯមែនក ូនចែ ជួបហើយកូនម៉ានហើយ អូខ្ញុំកូន2នាក់ ហើយនេះកូនទីម៉ាន នេះកូនទី2ចែ គេចောက်បងអាយុម៉ានក ូនខ្ញុំមកបងអាយុ8 9 10ឯចែ ហាចុះអាយុម៉ាន ខ្ញុំឯងខ្ញុំ40ជាងឯចែ សាជាងហើយ ចាចែ ហើយយកកូនទៅ អូខ្ញុំឈប់យកឯចែ លែងមានតែលែងចាំងយក អូខ្ញុំនៅតែមានតែខ្ញុំលែងចង់បានហ្នឹងណា ឃើញអត់គេសាជាងនៅតែមានណា អាហ្នឹងគាត់ហើយយើងចង់មានអីដែរមកថាអូនឯងអាយុវាច្រើនណាចាស់ពិបាកពោះហ្នឹង បាទបាទទៅបាទខ្ញុំកូនខ្ញុំ តែវាជាប់ឈាមខ្ញុំ អើយបាទចេះចេះអញ្ជើញចូលមកក្នុងមកចង់អូចង់បានកូនមួយទៀតហើយតែទៅមុនមកគូនោះចង់បានតែប្រពន្ធប្តីទៅចង់បាន អឺមកចឹងពេទ្យ មិនចាំផ្លែត ចាចា អូនកូនទីម៉ានចេះអូខ្ញុំច្រឡំខ្ញុំច្រឡំ ច្រឡំគាត់ណាស់ទៅអី អូនគាត់និយាយនៅមុខមិញហ្នឹង និយាយនៅមុខមិញហ្នឹង ហ្នឹងហើយខ្ញុំភ្លេចតើដោយសារអ៊ីគាត់មកមុនមកមួយកូនចេះគ្រូសាចាណា ចា អូនវាសំគ្នាចេះ ចា អឺចាទៀតបាទបាទចាហ្នឹងហើយចាអូតែចឹងមែនអូន បាទតែចឹងលោកគ្រូ យូរតែស្រឡាញ់ អូតែគាត់ស្រឡាញ់អញ្ចឹងអូន បាទបាទ ដូចធ្លាក់ចូលអាងកាពើអញ្ចឹងអូខ្ញុំមើលទៅចែគូមិនមែនណយទេណាឆ្នាំហ្មងនេះ ឆ្នះកាច់ ហ្នឹងហើយខ្ញុំមើលទៅអញ្ចឹងបងខ្ញុំថាហ្នឹង ចា ហ្នឹងហើយចែហ្នឹងចែមានបញ្ហាសុខភាពបែបម៉េចដែរនោះបានអញ្ជើញមក មកអេកូហ្នឹង អីកូនគេចែ អេកូមកកូនហ្នឹង អើខ្ញុំមិនហ៊ានមើលអើអូចែដឹងថាមានកូនហ្នឹងអញ្ចឹង ហើយបានហ្នឹងបាត់2ខែហ្នឹង បាន បាត់2ខែ ឲ្យបាត់ទៅចែអូអត់ទេចែចែឥឡូវសុំសួរចែបន្តិចចែអាយុប៉ុន្មានហើយចែ តែក្រាស់ហើយ ចែ40ក្រាស់ហើយ ចា អូចែជាមនុស្សស្រីគឺទៅតាមសុខភាពរបស់គាត់ដែរអញ្ចឹងណាអ្នកខ្លះ40ក្រាស់ហានៅអាចនឹងមានកូនអ្នកខ្លះអត់ទេតែ45 40ក្រាស់ឡើងគឺថាគាត់រាំងរហូតហើយអញ្ចឹងណាហើយបើតាមចិត្តបងប្រុស អូរាំងរហូតទៅលោកគ្រូអូអត់ទេអូនឯងវាចាស់ហើយអាយុវាច្រើន អត់ទេខ្ញុំចង់បានកូនអស់ហ្មងទៅមុខលើខែទៅមានកូនណា មានកូនមកអញ្ចឹងហ៎